ស្ដាប់ទេអញ្ចឹងចុចត្រង់កន្លែងហ្នឹងរួចហើយយើងបដូរអ្នកទាំងគ្នាអញ្ចឹងយើងស្ដាប់ឲ្យទៅបាន5000បន្ទុកទៅគឺយើងអាចបដូរបាន10សេនអ្នកទាំងគ្នាគឺយើងអាចធ្វើការដកបានតែម្ដងហើយយើងគ្រាន់តែចុច exchange now មកបាទចុចក្រោមហ្នឹងនេះវានឹងធ្វើការបដូរឲ្យយើងតែម្ដងបាទអញ្ចឹងយើងថយឲ្យវិញនេះអ្នកទាំងគ្នាមិញខ្ញុំបដូរ10សេនដោយសារពីមុននៅ1សេនអញ្ចឹងឡើង11បាទអញ្ចឹងយើងចុចត្រង់កន្លែងលុយហ្នឹងមកដើម្បីធ្វើការដកបាទអញ្ចឹងគេក៏បានបញ្ជាក់ដែរយើងដកចាប់ពី10សេនឡើងទៅអញ្ចឹងយើងឲ្យតែមាន10សេនគឺយើងអាចដកបានអញ្ចឹងយើងចុចលើ withdraw now នេះមកបាទអញ្ចឹងវានឹងហើយដាក់ successful កន្លែង withdraw របស់យើងអញ្ចឹងយើងអាចចូលទៅឆែកមើលកន្លែងយើងដកវិញនេះកន្លែង history នេះអ្នកទាំងគ្នានោះវានឹងដាក់ថា pending បាទអញ្ចឹងយើងឲ្យតែមាន10សេនឡើងគឺមាន វីដេអូមួយនេះខ្ញុំនឹងបង្ហាញអំពីរបៀបដកលុយចេញពីកម្មវិធីហើយភ្លេងខ្មែរបាទអញ្ចឹងខ្ញុំក៏បង្ហាញអំពីហើយរបៀបធ្វើឲ្យយើងស្រួលស្ដាប់ហើយយើងលេងកម្មវិធីអីក៏បានដែរអ្នកទាំងគ្នាអញ្ចឹងយើងមិនបាច់ថាយើងស្ដាប់តែក្នុងចម្រៀងនឹងមួយយើងអត់បានចេញពីកម្មវិធីហ្នឹងទេគឺខ្ញុំមានវិធីសាស្ត្រមួយទៀតដែលយើងអាចធ្វើការស្ដាប់ចម្រៀងនឹងផងយើងអាចធ្វើការហើយលេងជាមួយនឹងកម្មវិធីផ្សេងជាមួយកម្មនៅក្នុងទូរស័ព្ទយើងបានផងដែរបាទអញ្ចឹងដើម្បីបង្ហាញហើយពីរបៀបដកហើយដកលុយខ្ញុំនឹងហើយបង្ហាញអ្នកទាំងគ្នាដែលអត់ទាន់បានចុះឈ្មោះជាមួយនឹងកម្មវិធីនេះបាទអញ្ចឹងខ្ញុំនឹងបង្ហាញហើយ link ចុះឈ្មោះខ្ញុំនឹងដាក់នៅខាងក្រោមវីដេអូ description បាទអញ្ចឹងឧទាហរណ៍តអ្នកទាំងគ្នាកំពុងតែមើលនៅវីដេអូរបស់ខ្ញុំអញ្ចឹងអ្នកទាំងគ្នាគ្រាន់តែចុច like ពាក្យច្រើនទៀតទៅនឹងឃើញ link ខ្ញុំដាក់នៅត្រង់កន្លែងហ្នឹងឯងបាទអញ្ចឹងអ្នកទាំងគ្នាគ្រាន់តែចុចលើ link ដែលខ្ញុំបានដាក់ហ្នឹងទៅនោះវានឹងនាំអ្នកទាំងគ្នាធ្វើការដំឡើងជាមួយនឹងកម្មវិធីហ្នឹងតែម្ដងបាទអញ្ចឹងពេលដែលអ្នកទាំងអស់គ្នាដំឡើងរួចរាល់ហើយចុចបើកទៅនោះអ្នកទាំងអស់គ្នាគ្រាន់តែធ្វើការហើយដាក់ជាមួយនឹងលេខទូរស័ព្ទទៅគេនឹងផ្ញើសារមកកាន់យើងតែម្ដងអ្នកទាំងអស់គ្នាហើយយើងគ្រាន់តែបំពេញនៅលេខកូដគេផ្ញើសារមកនឹងដល់ទម្រង់នៃកម្មវិធីតែម្ដងបាទអញ្ចឹងឥឡូវខ្ញុំនឹងបង្ហាញហើយរបៀបធ្វើឲ្យយើងស្ដាប់អាហ្នឹងផងហើយយើងលេងកម្មវិធីផ្សេងផងអញ្ចឹងអ្នកទាំងអស់គ្នាដែលអត់ទាន់បានចូលទៅបើកទេចូលទៅមើលបាទអញ្ចឹងយើងចូលទៅកាន់ setting សិនអ្នកទាំងអស់គ្នាដើម្បីយើងធ្វើការចុចបើកបាទអញ្ចឹងទូរស័ព្ទអ្នកទាំងអស់គ្នានឹងមានខុសៗគ្នាទាំងអស់បាទអញ្ចឹងអ្នកទាំងអស់គ្នាអូសមើលនឹងឃើញពាក្យថាអេក្រង់បំបែកបាទអញ្ចឹងនេះអញ្ចឹងខ្ញុំមិនដឹងថាទូរស័ព្ទអ្នកទាំងអស់គ្នាមាននៅត្រង់កន្លែងណាទេនេះចំពោះទូរស័ព្ទរបស់ខ្ញុំខ្ញុំបង្ហាញនៅត្រង់កន្លែងនេះបាទអញ្ចឹងអ្នកទាំងអស់គ្នារកមើលពាក្យហ្នឹងទៅហើយចុចត្រង់កន្លែងហ្នឹងទៅបាទនោះអ្នកទាំងអស់គ្នានឹងឃើញត្រង់កន្លែងនេះគេឲ្យយើងធ្វើការបើកបាទចំណេះគេឲ្យយើងធ្វើម្រាមដៃ3ទៅវានឹងបំបែកអេក្រង់យកតែម្ដងបាទអញ្ចឹងអ្នកទាំងអស់គ្នាគ្រាន់តែចុចបើកតែពីកន្លែងហ្នឹងទៅនោះអ្នកទាំងអស់គ្នានឹងធ្វើការឲ្យបំបែកចេញជាអេក្រង់បានហើយអញ្ចឹងខ្ញុំនឹងចូលទៅក្នុងកម្មវិធីចម្រៀងវិញបាទរួចហើយខ្ញុំនឹងធ្វើការស្ដាប់នៅចម្រៀងមួយបទហើយខ្ញុំនឹងធ្វើការឲ្យអូបាទអញ្ចឹងខ្ញុំរើសយកចម្រៀងមួយសិនដើម្បីធ្វើការឲ្យចាក់ស្ដាប់អញ្ចឹងពេលដែលស្ដាប់ហើយខ្ញុំនឹងធ្វើការអូសម្រាម3អ្នកទាំងគ្នាឡើងទៅលើទៅវានឹងធ្វើការឲ្យពុះអេក្រង់យើងជា2ដើម្បីយើងស្ដាប់ចម្រៀងផងយើងនឹងលេងជាមួយនឹងកម្មវិធីផ្សេងផងបាទអញ្ចឹងយើងអូសទៅលើបន្តិចទៅវារៀងធំណាស់អ្នកទាំងគ្នាអញ្ចឹងដោយសារខ្ញុំអត់បើកសំឡេងទេដោយសារកុំឲ្យជាប់ copyright អ្នកទាំងគ្នាអញ្ចឹងពេលដែលអ្នកទាំងគ្នាស្ដាប់ចប់ហើយនឹងទទួលបានកាក់យកតែម្ដងហើយនេះយើងក៏អាចមើលខាងក្រោមនេះមើលជាវីដេអូក្នុង YouTube អីលេង Facebook អីក៏បានដែរអ្នកទាំងគ្នាអត់ពាក់ព័ន្ធនឹងកម្មវិធីយើងទេហើយអ្នកទាំងគ្នាអាចធ្វើការធ្វើលេងអញ្ចឹងបានវាអត់រំខានយើងពេលដែលយើងចូលទៅក្នុងកម្មវិធីស្ដាប់ចម្រៀងយើងលេងបានតែមួយហ្នឹងគឺយើងមានការធុញទ្រាន់តិចអ្នកទាំងគ្នាអញ្ចឹងខ្ញុំមានវិធីសាស្ត្រឲ្យអ្នកទាំងគ្នាធ្វើការអើយចូលទៅបើកកន្លែងអេក្រង់បំបែកអញ្ចឹងទៅយើងអាចធ្វើការលេងជាមួយកម្មវិធីផ្សេងផងនិងស្ដាប់ចម្រៀងផងដើម្បីយើងទទួលបានលុយបាទហ្នឹងហើយដើម្បីកុំឲ្យខាតពេលវេលាយូរខ្ញុំនឹងបង្ហាញអ្នកទាំងគ្នាពីរបៀបដកលុយតែម្ដងបាទឥឡូវខ្ញុំធ្វើការអើយបិទសិនអ្នកទាំងគ្នាបិទអេក្រង់របស់ខ្ញុំទៅដើម្បីឲ្យរៀងធំតិចនេះគ្រាន់ជាឧទាហរណ៍ដើម្បីឲ្យយើងស្រួលកុំឲ្យយើងថាយើងស្ដាប់តែចម្រៀងបានតែមួយមុខចឹងទៅពេលដែលយើងថយពីកម្មវិធីយើងទៅចម្រៀងវាបិទ auto ដែរអញ្ចឹងយើងអាចធ្វើដោយជំរឿសរបស់ខ្ញុំបានបង្ហាញអញ្ចឹងអ្នកទាំងគ្នាអាចសាកល្បងបានហើយជាដំបូងចូលមកដល់នេះអ្នកទាំងគ្នាចុចពាក្យ more នេះមកបាទចុចត្រង់កន្លែងក្រោមនេះវិញហើយអ្នកទាំងគ្នានឹងឃើញពាក្យថា edit profile បាទចុចត្រង់កន្លែងហ្នឹងអញ្ចឹងសម្រាប់កម្មវិធីមួយនេះគឺយើងអាចដកចូលតែក្នុង ABA Bank ទេអ្នកទាំងគ្នាអាចបង្កើតខ្លួនឯងបានគឺស្រួលស្រួលទេអត់ពិបាកទេហើយយើងក៏អាចដកលុយចាយនិងបញ្ចូលជាការទូរស័ព្ទបានផងដែរបាទអញ្ចឹងអាត្រង់ចំណុចលើនេះគឺយើងធ្វើការអើយដាក់ឈ្មោះអ្នកទាំងគ្នាឈ្មោះ ABA របស់យើងយើងដាក់មិនគឺយើងបំពេញដូច ABA យើងតែម្ដងហើយទី2នេះគឺយើងបំពេញនៅលេខបាទលេខឲ្យគណនីរបស់យើងនោះអ្នកទាំងគ្នាអាចចូលទៅឆែកមើលក្នុង ABA របស់អ្នកទាំងគ្នាបាន។ រួចហើយយើងចុច save មកអ្នកទាំងគ្នាគឺរួចរាល់ហើយបាទចុច save ចឹងមកបាទអញ្ចឹងយើងថយមកវិញរួចហើយយើងចូលទៅមើលកន្លែងបន្ទុកបាទអ្នកទាំងគ្នាគឺកម្មវិធីនេះអត់ពិបាកទេយើងស្ដាប់បាទអ្នកអើយតនេអីអាចស្ដាប់បាន20 30 40សេន50សេនអញ្ចឹងទៅបើយើងមានពេលទំនេរលេងទូរស័ព្ទច្រើនគឺយើងអាចធ្វើការរកបានហើយអ្នកគ្នានេះភាសាខ្ញុំអត់សូវទំនេរអញ្ចឹងខ្ញុំរកបានតិចតិចទេគឺអត់រកបានច្រើនប៉ុន្មានទេដោយសាររៀងរវល់បាទខ្ញុំស្ដាប់បានតែពេលយប់យប់ទេព្រោះថ្ងៃឡើងរវល់ធ្វើការអត់បានចូលទៅស្ដាប់ទេអញ្ចឹងចុចត្រង់កន្លែងហ្នឹងរួចហើយយើងបដូរអ្នកទាំងគ្នាអញ្ចឹងយើងស្ដាប់ឲ្យទៅបាន5000បន្ទុកទៅគឺយើងអាចបដូរបាន10សេនអ្នកគ្នាគឺយើងអាចធ្វើការដកបានតែម្ដងហើយយើងគ្រាន់តែចុច exchange now មកបាទចុចក្រោមហ្នឹងនោះវានឹងធ្វើការបដូរឲ្យយើងតែម្ដងមកជាងយើងថយឲ្យវិញនេះអ្នកនរគ្នាមិញខ្ញុំបដូរ10សេនដោយសារពីមុននៅ1សេនអញ្ចឹងឡើង11បាទអញ្ចឹងយើងចុចត្រង់កន្លែងលុយហ្នឹងមកដើម្បីធ្វើការដកបាទអញ្ចឹងគេក៏បានបញ្ជាក់ដែរយើងដកចាប់ពី10សេនឡើងទៅអញ្ចឹងយើងឲ្យតែមាន10សេនគឺយើងអាចដកបានអញ្ចឹងយើងចុចលើ withdraw now នេះមកបាទអញ្ចឹងវានឹងហើយដាក់ successful កន្លែង withdraw របស់យើងអញ្ចឹងយើងអាចចូលទៅឆែកមើលកន្លែងយើងដកវិញនេះកន្លែង history នេះអ្នកនរគ្នានោះវានឹងដាក់ថា pending បាទអញ្ចឹងយើងឲ្យតែមាន10សេនឡើងគឺមានវានឹងដាក់ auto តែម្ដងបាទនេះដោយសារខ្ញុំស្ដាប់ចម្រៀងមិញអ្នកនរគ្នាវាលោតឲ្យ110កាក់យើងចុច OK មកយើងនឹងទទួលបានកាក់ហ្នឹងហើយអញ្ចឹងចម្រៀងពេលដែលចប់វានឹងលោតកាក់ឲ្យយើង auto អ្នកនរគ្នាហើយយើងអាចចុចយកទៅយើងស្ដាប់ថាយើងខ្ជិលស្ដាប់យូរតែមួយថ្ងៃតែ5000បន្ទុកហ្នឹងគឺយើងអាចធ្វើការដកបានអ្នកនរគ្នាអញ្ចឹងពេលដែលក្រុមការងារគេពិនិត្យឃើញហើយគេនឹងធ្វើការអើយផ្ញើលុយចូលក្នុង ABA Bank របស់យើងហើយអញ្ចឹងយើងមាន10សេនឡើងយើង11 12អីគឺគ្រាន់តែចុច withdraw ទៅវាដកឲ្យទាំងអស់តែម្ដងបាទហ្នឹងហើយអ្នកនរគ្នាដែលគឺអត់តាមបាន Subscribe នៅ Channel របស់ខ្ញុំទេសូមជួយចុច Subscribe ដាក់រូបកណ្ដឹងម្នាក់មួយផងបាទដើម្បីទទួលបានវីដេអូពី Channel របស់ខ្ញុំជាបន្តទៀតបាទសូមអរគុណ។